បងប្អូនឃើញទេឃើញបងប្អូនយើងជាច្រើនដែលគាត់មកនៅស្រុកអាមេរិកឪពុកម្ដាយគាត់មកដល់អាមេរិកនឹង40ឆ្នាំជាងប៉ុន្តែកូនរបស់គាត់នឹងជួនកាលត្រូវបានបញ្ជូនត្រឡប់ទៅវិញហេតុអីការដែលគាត់មកដល់អាមេរិកដំបូងនឹងកូនគាត់នឹងអាយុ1ឆ្នាំ2ឆ្នាំទេ1ឆ្នាំ2ឆ្នាំដល់កូនគាត់នឹងធំធាត់នៅអាមេរិកទៅណាដោយថាអាយុបាន10ឆ្នាំជាង14 15ឆ្នាំអញ្ចឹងទៅប្រព្រឹត្តអ្វីមួយខុសឆ្គងទៅឪពុកម្ដាយហ្នឹងការដែលឪពុកម្ដាយហ្នឹងគាត់ចូល citizen ទៅគាត់ចូលសញ្ជាតិអាមេរិកគាត់អត់បានដាក់កូនចៅគាត់ចូលអត់បានដាក់កូនចៅគាត់ចូលអញ្ចឹងអ្នកខ្លះទៀតទុកឲ្យកូនចៅហ្នឹងនៅអត់បានចូលសញ្ជាតិអាមេរិកដោយសារឪពុកម្ដាយឧទាហរណ៍កូនចៅយើងនៅក្រោមអាយុក្រោម18ឆ្នាំនៅពេលដែលឪពុកម្ដាយទៅចូលសញ្ជាតិអាមេរិកឪពុកម្ដាយអាចដាក់កូននឹងទាំងអស់ចូលប៉ុន្តែឪពុកម្ដាយខ្លះគាត់មិនបានចូលសញ្ជាតិអាមេរិកទេអញ្ចឹងកូនដែលនៅក្នុងបន្ទុករបស់គាត់ទាំងអស់ហ្នឹងអត់បានចូលសញ្ជាតិអាមេរិកទេដល់ពេលកូនហ្នឹងអាយុ13 14ឆ្នាំអីចឹងទៅបានទៅប្រព្រឹត្តអ្វីមួយខុសឆ្គងទៅដល់ពេលគាត់គ្រប់អាយុគាត់ទៅចូលសញ្ជាតិគេអត់ឲ្យចូលទេអញ្ចឹងគាត់នៅអាមេរិកហ្នឹង30-40ឆ្នាំហ្នឹងហើយគាត់អាយុ40ជាងអ្នកខ្លះ50តែអត់បានចូលសញ្ជាតិអាមេរិកទេត្រូវគេបញ្ជូនឲ្យទៅរស់នៅកម្ពុជាវិញសូម្បីតែគាត់រស់នៅកន្លះជីវិតទៅហើយបាទអញ្ចឹងយើងត្រូវដឹងថានៅស្រុកនេះគេមានច្បាប់មានវិន័យរបស់គេអញ្ចឹងហើយក្រមប្រឆាំងជ្រុលនិយមហ្នឹងដែលទៅមកដល់ថ្មីហ្នឹងពួកគាត់ហ្នឹងរបៀបដូចចង់និយាយថារបៀបដូចថាកែងក្អាងអញ្ចឹងទៅគិតថាគាត់អាចធ្វើអីស្រេចចិត្តប៉ុន្តែឥឡូវតាមខ្ញុំដឹងឥឡូវដូចជាភ្ញាក់ខ្លួនហើយដូចជាដឹងបាទដូចជាដឹងហើយព្រោះនៅក្នុងសម័យលោកត្រុំនេះគឺគាត់មិនយោគយល់អ្នកណាទេគឺគាត់ធ្វើគាត់ដូចខ្ញុំជម្រាបខាងដើមអញ្ចឹងលោក Marco Rubio គឺគាត់ខ្លាយទៅជាមនុស្សផ្សេងបាទអញ្ចឹងគឺគាត់ហ៊ានវះកាត់បាទអញ្ចឹងហើយដូច្នេះក្រុមនឹងត្រូវតែមានការភ័យព្រួយបាទអញ្ចឹងខ្ញុំសូមអានបងប្អូនយើងដទៃទៀតវាតម្លៃយ៉ាងណាដែរដែលអនុទិនស្កាត់ទៅជួបម៉ាក្រុងបាទបងប្អូនត្រូវយល់ថាអញ្ចឹងលើឆាកអន្តរជាតិខាងកម្ពុជាដើរជាច្រើនជំហានមុនថៃជាប់រវល់បញ្ហាផ្ទៃក្នុងរបស់ខ្លួនទាំងនយោបាយទាំងគណៈរដ្ឋមន្ត្រីអញ្ចឹងកម្ពុជាដើរមុនជាច្រើនជំហានរួចហើយសូម្បីតែរឿង UNESCO ដែលកម្ពុជាបានប្តឹងទៅអំពីការបាញ់បំផ្លាញប្រាសាទបុរាណអីហ្នឹងគឺ UNESCO គេបានកត់ត្រាទុកហើយគេបានទៅពិនិត្យប្រាសាទទាំងអស់នោះហើយយើងឃើញថាមានការខូចខាតធ្ងន់ធ្ងរអញ្ចឹងបន្ទុកដ៏ធ្ងន់ហ្នឹងគឺចោទប្រកាន់ទៅលើភាគីខាងថៃហ្នឹងឯងអញ្ចឹងហើយថៃទៅតែខំប្រឹងខ្នះខ្នែងដើម្បីទៅលាងមុខខំប្រឹងទៅដើម្បីទី1ស្ដារកិត្តិយសកេរ្តិ៍ឈ្មោះរបស់ប្រទេសថៃពីព្រោះអីប្រទេសថៃបច្ចុប្បន្ននេះយើងឃើញហើយក្រុម AOT បានទៅសង្កេតការនៅកម្ពុជាក៏ទៅសង្កេតការនៅខាងថៃចោទថាកម្ពុជាជាអ្នកឈ្លានពានទឹកដីថៃប៉ុន្តែ AOT ទៅពិនិត្យនៅលើទឹកដីថៃតែងតែនាំ AOT មកពិនិត្យវាលព្រៃហើយដាក់ថាកម្ពុជាដាក់មីនរីឯ AOT មកពិនិត្យនៅខាងកម្ពុជានាំ AOT ទៅពិនិត្យប្រាសាទបាក់បែកជំរកជនភេសឹកត្រូវបានបំផ្លាញវត្តអារាមសាលារៀនផ្លូវថ្នល់ឃើញទេអញ្ចឹង AOT គេសន្និដ្ឋានបានហើយថាវាមិនដែលអ្នកដែលឈ្លានពានគេទីបញ្ចប់បែរជាភាពការខូចខាតនៅលើទឹកដីរបស់ខ្លួនទៅវិញអាហ្នឹងទី1ទី2បែរជាមកប្រាប់គេថាថៃកំពុងតែដាក់របងលួសនិងកុងតឺន័រនៅលើទឹកដីរបស់កម្ពុជាឃើញទេអញ្ចឹងការចោទប្រកាន់របស់ថៃហ្នឹងប្រាប់ទៅអន្តរជាតិហ្នឹងគឺជាការភូតកុហកពីព្រោះបងប្អូនណាពាក្យថាមនុស្សគឺមានសតិពាក្យថាមនុស្សគឺគេមានខួរក្បាលគេមានបញ្ញាគេមានការចេះគិត
mình mến từ nỉ dây bát đáy không tay hay từ và lơ liệp po hay ao kỳ chưa thế cái chưa thế bóng bồn cái mơ từ lơ po tăng chạy đầy hỡi việc hay từ lơ mô lật than nấy cả bật chẳng thay chia diêm không cai mộc nông bài cho bạn này không cai mộc nếu tìm mũi tí pí bật tê Campuchia bật tê Lào bật tê Phumia bật tê Malaysia sót tay ba từng kích pi ba nhà ha prom đan cho môi bật tê Thái chẳng kỳ vô kiện đằng bà kỳ vô kiện đằng thà Thái lời ní đây còn pông tay tư bật tê bà răng tư này dây cho môi lông mà không ấy nắng cứ đầm bay ấy làm bay tờ rọc trọ chành bà ti bấy lục lục tính quạt ở trong hiên ảnh của mặt thừa với muối đau cầm đất quạt đây hay đấy bạn hiểu gì biển lần bị pro ở tiêu ra lục lục tính quạt sờ mẹ cho tha quạt năng cho cha chỉ chơi khi chủ muối Campuchia quạt pay pruy crom chiết này vô mà bảo thay đó mình bên chất hái tiêm tía tầm lẹ quạt vậy chẳng quạt thôi chỉ scenario môi từ chuột răng từ chuột và tê đỏ tây rồi hái quạt hạ đôi chị bạc cho ơi và tê tí bấy riêng chấm nông ca sầm rập sầm rộ vậy bà sẽ ha sụp hoàn và chụp riêng xua lục sụp hoàn bà chẳng lục sọc vốn chụp riêng xua bà chụp riêng xua bà bằng phố á chẳng bà không lập một thiên là bật dừng tịch vĩnh thà ca đây này dễ phụt phô ca để chào liệp bò đi ra tháp bị ba việc xuất sân tay chia rương đá mình bật và chưa có rất mai nơi khẳng khai sóc có đạp tới còn ai chứa còn ai mình chưa vì pro ấy ba chỗ bán ấy và chưa có rất từ tại cao sập bầm bốn phía rồi ấy để có ai tệ tôn từ tôi đầm nâng bán tamប្រព័ន្ធ social media ប្រព័ន្ធសង្គមរីឯប្រជាពលរដ្ឋដែលរស់នៅឯកម្ពុជាវិញគឺគាត់ឃើញច្បាស់គាត់ជាសាកសីដែលរស់នៅលើទឹកដីពិតអញ្ចឹងគាត់អាចដឹងណាគាត់ទទួលព័ត៌មានច្បាស់គាត់យល់អញ្ចឹងពិបាកឲ្យពួកគាត់ជឿណាបាទអញ្ចឹងខ្ញុំសូមចូលទៅប្រធានបទមិនមែនជាប្រធានបទទេគាត់ថាជាសំណើរបស់បងប្អូនយើងដែលគាត់ដាក់ចូលមកក្នុង inbox ខ្ញុំហើយគាត់សុំឲ្យខ្ញុំនឹងជួយនិយាយពីកំណត់ខ្ញុំផ្ទាល់តើយ៉ាងណាដែរការពិតទៅខ្ញុំអត់ចង់លូកលាន់ទេខ្ញុំអត់ចង់លូកលាន់អត់ចង់និយាយទេប៉ុន្តែដោយសារពួកគាត់ស្គាល់ខ្ញុំគាត់ធ្លាប់ស្រឡាញ់គោរពរាប់អានខ្ញុំអញ្ចឹងទៅគាត់ចង់ឲ្យខ្ញុំនិយាយអញ្ចឹងខ្ញុំសូមនិយាយរឿងនេះដោយគំនិតខ្ញុំជាបុគ្គលផ្ទាល់ខ្លួនឯងបាទប្រធានបទនោះគឺគាត់ចង់ឲ្យខ្ញុំនិយាយថាហេតុអ្វីបានជាក្រុមជ្រុលនិយមរបស់លោកសំរងស៊ីផ្ញើសារចូលរួមមរណទុក្ខអំពីរឿងម្ដាយលោកកឹមសុខាដែលមិនទាន់ស្លាប់គាត់សួរថាហេតុអីបានក្រុមលោកសំរងស៊ីធ្វើដូច្នេះហេតុអីបានមានប្រតិកម្មខ្លាំងពីក្រុមលោកកឹមសុខាចឹងបងប្អូនណាខ្ញុំចំណាយពេលខ្លះដែរក្នុងការទៅស្រាវជ្រាវក្នុងការទៅយកព័ត៌មានអំពីលោកយាយដែលគាត់ឈឺធ្ងន់ថាតើលោកយាយទទួលមរណភាពហើយឬនៅឬក៏លោកយាយគ្រាន់តែឈឺនៅលើក្រែបាទអញ្ចឹងខ្ញុំស្រាវជ្រាវទៅគឺឃើញថាលោកយាយលោកនៅមានជីវិតនៅឡើយទេលោកយាយមិនទាន់ទទួលអនិច្ចកម្មទេបងប្អូនណាអញ្ចឹងខ្ញុំក៏ទៅស្រាវជ្រាវថាក្រុមលោកសំរងស៊ីនឹងផ្ញើសាររបៀបម៉េចបាទហើយខ្ញុំគេមានគំនិតរបៀបម៉េចដែរខ្ញុំបានឃើញទាំងសារទាំងមតិយោបល់របស់ក្រុមខាងលោកសំរងស៊ីគេនិយាយថាទីមួយខ្ញុំនិយាយរឿងសារចូលរួមមរណទុក្ខគំនិត
ផ្ញើសារសម្ដីវីដេអូផ្ញើសារគឺថាលោកយាយឈឺធ្ងន់ហើយប្រៀបដូចជាស្លាប់បងប្អូននៅពេលដែលឪពុកម្ដាយយើងកំពុងតែឈឺធ្ងន់នៅលើគ្រែឬក៏គ្រែសង្គ្រោះបន្ទាន់ណាដែលយើងហៅថា ICU ក្រុមគ្រួសារម្នាក់គឺកំពុងតែទទួលនៅវិបត្តិទី1ភ័យព្រួយអំពីសុខភាពរបស់មនុស្សដែលយើងស្រឡាញ់ទី2ស្វែងរកគ្រប់ច្រកក្រែងលោកវិជ្ជបណ្ឌិតអាចជួយសង្គ្រោះជីវិតអ្នកដែលយើងស្រឡាញ់ហ្នឹងឲ្យមានដង្ហើមបន្តទៀតដើម្បីកូនចៅបានឃើញគាត់តទៅទៀតអញ្ចឹងនៅពេលដែលមនុស្សមិនទាន់ផុតជីវិតផុតដង្ហើមទោះជាសន្លប់នៅលើគ្រែក៏ដោយសារដែលយើងជូនពរទៅគាត់ពាក្យថាជូនពរមិនមែនចូលរួមមរណទុក្ខទេគឺយើងត្រូវផ្ញើសារជូនពរភាសាអង់គ្លេសថាគេផ្ញើសារ praying មានន័យថាបួងសួងផ្ញើសារបួងសួងសូមឲ្យវត្ថុស័ក្តិសិទ្ធិឬក៏សូមឲ្យទេវតាឬក៏សូមឲ្យព្រះជួយការពារคุ้មគ្រងណាលោកយាយឲ្យឆាប់ជាសះស្បើយត្រឡប់មកជួបជុំគ្រួសារវិញនោះគឺជាសារចូលរួមរំលែកទុក្ខដែលក្រុមគ្រួសារបុគ្គលមួយកំពុងតែមានវិបត្តិដ៏ធំដោយសារមនុស្សដែលជាទីស្រឡាញ់ហ្នឹងនៅក្នុងមន្ទីរពេទ្យហើយយើងបួងសួងឲ្យគាត់ឆាប់ជាបួងសួងឆាប់ឲ្យគាត់ឆាប់ជាមានសុខភាពល្អត្រឡប់មកវិញនោះគឺជាសារត្រឹមត្រូវចំណែកអ្នកដែលផ្ញើសារនៅពេលដែលក្រុមគ្រួសារមួយអ្នកដែលជាស្រឡាញ់ហ្នឹងមនុស្សដែលគេកំពុងតែស្រឡាញ់នឹងកំពុងតែឈឺធ្ងន់មិនទាន់ផុតដង្ហើមហើយយើងផ្ញើសារចូលរួមរំលែកទុក្ខមរណៈទុក្ខហ្នឹងគឺជាផ្សារមួយដែលគ្មានក្រមសីលធម៌គ្មានសុជីវធម៌មិនដឹងមិនមានសេចក្តីថ្លៃថ្នូរមិនសមរម្យជាមនុស្សដែលមានតម្លៃដែលយើងចង់និយាយថាក្នុងការរាប់អានគ្នាគេអាចធ្វើអញ្ចឹងទេបងប្អូនណាអញ្ចឹងមកដល់ចំណុចនេះខ្ញុំសូមចូលរួមរំលែកជាយោបល់ជូនជាយោបល់មុននឹងជូនជាយោបល់ខ្ញុំសូមអានបងប្អូនយើងបន្តិចគេលោកគាត់ដាក់ស្អីឆ្លៀនពៀនសូមជូនឆ្លើយផងបាទអូខេមានសំណួរសួរថាហេតុអ្វីទាហានខ្មែរទ្រាំឈឺចាប់មើលទាហានឈាមឈូសឆ្លៀនពៀនអូខេឆ្លៀនពៀនអូខេខ្ញុំនឹងឆ្លើយបាទអូខេខ្ញុំសូមឲ្យខ្លីបន្តិចនៅរឿងសារមិញបាទអញ្ចឹងយើងត្រឡប់មកវិញគឺខ្ញុំតែងតែនិយាយជម្រាបបងប្អូនថាម៉េចខ្ញុំថាក្រុមលោកសំរងស៊ីធ្វើអ្វីក៏ដោយឲ្យតែចំណេញនយោបាយគាត់ហ៊ានធ្វើអ្វីក៏ដោយឲ្យតែបានផលប្រយោជន៍មកក្រុមខាងគាត់អត់ខ្វល់ពីរឿងលៀបពណ៌គាត់អត់ខ្វល់ពីរឿងនឹងជារឿងជាតិទេឧទាហរណ៍អាទិត្យមុនខ្ញុំនិយាយអំពីការចេញលិខិតរបស់លោកសំរងស៊ីទៅរដ្ឋមន្ត្រីរបស់បារាំងដែលគេមានគម្រោងជួបប្រជុំគ្នានៅប្រទេសកម្ពុជាអំពីរឿងFrancophonie រឿងនេះអត់មានជារឿងនយោបាយទេរឿងនេះគឺជារឿងទំនាក់ទំនងរវាងប្រទេសដែលនិយាយភាសាបារាំងហើយជាផលប្រយោជន៍របស់ជាតិតែលោកសំរងស៊ីអត់ខ្វល់ទេអត់ខ្វល់រឿងជាតិមិនជាតិទេពីព្រោះរឿងនេះជារឿងជាតិអ
Chẳng riêng ra ta bị ba Campuchia để đất nuông đòi sầm đạch bảo vọt theo đây hôn mà nát nâng chùm nênh nhiều bài nâng chùm nênh Paul bây giờ đòi chiết bởi chẳng bởi thưa rương nâng tới chùm nênh đòi chiết côn sầm bắt nâng ban tới mê đất nuông Campuchia chẳng khát bây giờ bực quạt ăn khoa hướng chiết ấy quạt kích phải giáo nhiều bài chẳng còn thở bay chưa người đùa quạt ăn khai thở bay chưa người đùa quạt bay chưa người đùa hay thế mà quạt bay chưa người đùa đôi khi không chùm riêng chẳng quạt trong can kia ao bị phục lúc sắp Campuchia vì pro Campuchia mình mến quát chỉ đạt được nó na thứ ấy có quạt bình chật này toតែគាត់ដឹកនាំបានគាត់ថាត្រឹមត្រូវអញ្ចឹងអត់មានអ្វីដែលចម្លែកដែលក្រុមរបស់លោកសំរងស៊ីផ្ញើសាររំលែកទុកដល់លោកកឹមសុខាដែលម្ដាយលោកកឹមសុខានៅមានដង្ហើមព្រោះអីព្រោះគាត់ចង់ប្រាប់ថាលោកកឹមសុខាហ្នឹងណាអត់មានពេលវេលាទៅមើលម្ដាយគាត់ទេដោយសារជាប់ដាក់បំរាមចេះរដ្ឋាភិបាលដាក់បំរាមលោកកឹមសុខាចេះអញ្ចឹងម្ដាយនឹងស្លាប់ហើយតាមពិតម្ដាយលោកកឹមសុខាអត់ស្លាប់ហើយគាត់និយាយភាសាហ្នឹងដើម្បីអីឲ្យប្រជាពលរដ្ឋទូទៅនេះយល់ច្រឡំហើយស្អប់រាជរដ្ឋាភិបាលគឺគាត់អត់ខ្វល់ពីអារម្មណ៍របស់គ្រួសារលោកកឹមសុខាថាឈឺចាប់ប៉ុណ្ណាទេធ្វើយ៉ាងណាក៏ដោយឲ្យតែគាត់កេងចំណេញនយោបាយបាននឹងហើយដែលខ្ញុំថាជាក្រុមអ្នកនយោបាយគ្មានសិលធម៌គ្មានសុជីវធម៌អរគុណបងប្អូនអញ្ចឹងខ្ញុំឆ្លើយសំណួររបស់សូវីជីបាទមានសំណួរសួរថាតើទាហានខ្មែរទ្រាំឈឺចាប់មើលទាហានថៃអូខេទាហានកម្ពុជាជាវីរៈកងទ័ពការពារជាតិយើងលោកជាទាហានមានវិន័យទាហានមានវិន័យទាហានមានវិន័យគឺទាហានដែលស្ដាប់បទបញ្ជាបទបញ្ជាឲ្យបាញ់គឺបាញ់បទបញ្ជាមិនឲ្យបាញ់គឺមិនបាញ់មិនថាឡើយទាហាននេះដែលយើងធ្វើការនៅក្នុងក្រសួងណាក៏ដោយយើងជាបុគ្គលិកក្រសួងណាក៏ដោយក៏យើងត្រូវការគោរពនៅវិន័យដែរអញ្ចឹងខ្ញុំឧទាហរណ៍ជាក់ស្ដែងនៅដែលវិទ្យាល័យដែលខ្ញុំធ្វើការរាល់ថ្ងៃហ្នឹងនៅពេលដែលយើងជួលមនុស្សមានន័យថាយើងជួលមនុស្សថ្មីមកសម្ភាសយើងហៅមនុស្ស 2-3 នាក់មកសម្ភាសថ្ងៃហ្នឹងនៅក្នុងបទសម្ភាសហ្នឹងមានសំណួរមួយសំណួរហ្នឹងសួរទៅបេក្ខជនដែលដាក់ពាក្យណែមកសុំធ្វើការហ្នឹងសំណួរគេសួរថាយើងមានគំនិតយ៉ាងណាដែរនៅពេលដែលក្រសួងគេដាក់បទបញ្ជាឲ្យយើងឬក៏ដាក់ច្បាប់ឲ្យយើងអនុវត្តតើយើងមានគំនិតយ៉ាងណាដែរយើងយល់ឃើញយ៉ាងណាដែរសំណួរដែលគេដាក់ទៅហ្នឹងគឺគេចង់សង្កត់ធ្ងន់ថាបុគ្គលហ្នឹងគោរពតាមបទបញ្ជាឬអត់ធ្វើតាមវិន័យនិងបទបញ្ជាដែលដាក់ទៅឬអត់ឬក៏បុគ្គលនឹងយល់ឃើញគំនិតខ្លួនឯងធ្វើតាមគំនិតខ្លួនឯងបងប្អូនណាក្រុមណាក៏ដោយប្រទេសណាក៏ដោយណាពួកណាក៏ដោយដែលធ្វើអ្វីទៅតាមគំនិតរបស់ខ្លួនមិនគោរពបទបញ្ជាឬក៏មេដឹកនាំនឹងគ្មានវិន័យគ្រប់គ្រាន់ក្នុងការគ្រប់គ្រងបុគ្គលិករបស់ខ្លួនក្រុមនោះតែងតែបរាជ័យបងប្អូនណាចាំទុកក្រុមណាក៏ដោយបកណាក៏ដោយពួកណាក៏ដោយដែលដឹកនាំក្រុមនឹងគ្មានឋានានុក្រមគ្មានវិន័យណាគ្មានដឹងថាតួនាទីខ្លួនជាស្អីមានន័យថាគេនឹកឃើញចង់ធ្វើអីគឺគេធ្វើឧទាហរណ៍ជាក់ស្ដែងដោយសូវវិជាសួរអញ្ចឹងចុះថៃមកដាក់ពីមុខយើងមិនក៏មិនលើកកំភ្លើងបាញ់វាទៅហ្នឹងហើយបើសិនជាយើងលើកកំភ្លើងបាញ់ថៃគេនឹងបាញ់យើងព្រោះហេតុអី
ព្រោះជាល្បិចកលដែលថៃគេចង់បង្កសង្គ្រាមជាមួយយើងប្រៀបដូចជាមនុស្សធំនិងមនុស្សទូចមនុស្សធំនេះរងចាំតែមនុស្សទូចនឹងបំពេញមកលើគេដើម្បីគេនឹងវាយមនុស្សទូចនឹងព្រោះអីគេដឹងថាគេធំជាងគេនឹងវាយឈ្នះអញ្ចឹងគេអត់ខ្លាចនឹងវាយមនុស្សទូចនឹងទេមនុស្សទូចនឹងវាយគេត្រូវតែមួយដៃគេធ្វើស្រែកយំអញ្ចឹងទៅតែគេវាយមនុស្សទូចនឹង4 10ដៃទៅវិញបងប្អូនណាកម្ពុជាដឹកនាំមានវិន័យមានក្របខ័ណ្ឌច្បាស់លាស់អញ្ចឹងវរៈកងទ័ពយើងខ្ញុំបានឃើញវីដេអូវរៈកងទ័ពយើងម្នាក់ដែលគាត់និយាយអំពីរឿងដែលថាមិនក៏មិនបាញ់មិនក៏អីហ្នឹងគឺគាត់និយាយថាពួកគាត់គឺជាទាហានដែលមានក្របខ័ណ្ឌច្បាស់លាស់មានមេមានកោចដឹកនាំពួកគាត់គោរពវិន័យអត់ធ្វើអីតាមទង្វើចិត្តខ្លួនតាមគំនិតខ្លួនទេបងប្អូនណានឹងហើយដែលគេហៅថាវិន័យចំពោះក្រុមបកពួកដែលដឹកនាំស្ថាប័នមួយដោយគ្មានវិន័យណាហើយសមាជិកឬក៏បុគ្គលិករបស់ខ្លួនណាធ្វើការដោយគ្មានការគោរពវិន័យនេះគឺមិនដែលបានជោគជ័យទេគឺបរាជ័យហ្នឹងបងប្អូនខ្ញុំចម្លើយរបស់ខ្ញុំគឺអញ្ចឹងពីព្រោះអីខ្ញុំមានបទពិសោធន៍ច្រើនក្នុងការដឹកនាំdepartment របស់ខ្ញុំដែលខ្ញុំគ្រប់គ្រងហើយបើខ្ញុំអត់មានវិន័យច្បាស់លាស់ទេគឺมันអាចទទួលបានជោគជ័យទេហើយជម្រាបបងប្អូនក្នុងមួយ semester ទៅមួយ semester ឧទាហរណ៍ថា semester ហ្នឹង spring គេចាប់ផ្ដើមពីខែ1ទៅដល់ពាក់កណ្ដាលខែ5ចប់អញ្ចឹង summer ចាប់ពីពាក់កណ្ដាលខែ5រហូតទៅដល់ខែ8 fall semester ចាប់ពីពាក់កណ្ដាលខែ8រហូតដល់ដាច់ឆ្នាំអញ្ចឹងមួយឆ្នាំមាន3 semester 3ឆមាសអញ្ចឹងចោះខ្ញុំនិយាយពាក្យអញ្ចឹងចោះឲ្យបងប្អូនងាយស្រួលក្នុងមួយឆមាសបុគ្គលិកយើងនឹងមានបទពិសោធន៍ដែលធ្វើការឲ្យយើងនឹង10ឆ្នាំ5ដល់10ឆ្នាំក៏ដោយក៏ត្រូវតែប្រជុំមុននឹងចាប់ផ្ដើម semester ទៅប្រជុំនេះដូចជាថ្ងៃអង្គារនេះបាទថ្ងៃអង្គារឥឡូវនេះថ្ងៃអាទិត្យស្អែកថ្ងៃច័ន្ទថ្ងៃអង្គារនៅវិទ្យាល័យរបស់ខ្ញុំនឹង summer school នឹងចាប់ផ្ដើមនៅក្នុងរង្វង់អាទិត្យក្រោយហ្នឹងគឺខ្ញុំត្រូវកោះហៅបុគ្គលិកខ្ញុំទាំងអស់មកជួបជុំគ្នានិងនិយាយអំពី policy និយាយអំពីលក្ខន្តិកៈនិយាយអំពីវិន័យជំរាបពួកគាត់ទោះជាពួកគាត់ដឹងក៏ដោយមានបទពិសោធន៍ក៏ដោយតែត្រូវតែនិយាយដដែលនឹងមួយឆ្នាំនិយាយ 3-4 ដងនិយាយដដែលព្រោះជាច្បាប់ដែលយើងត្រូវប្រាប់បុគ្គលិករបស់យើងអំពីវិន័យការងារឲ្យដឹងឲ្យឮទោះជាគាត់ដឹងក៏ដោយហើយគាត់គឺជាបុគ្គលិកដែលមានបទពិសោធន៍ធ្វើការរាប់ឆ្នាំក៏ដោយក៏ត្រូវតែនិយាយឲ្យដឹងហើយកុំភ្លេចបើយើងអត់បានដាស់តឿនអំពី policy ឬក៏វិន័យឬក៏លក្ខន្តិកៈហ្នឹងទេគេនឹងអាចឆ្លើយថាគេភ្លេចបងប្អូនណាអញ្ចឹងណាក្រុមណាក៏ដោយបកណាក៏ដោយប្រទេសណាក៏ដោយដែលមានវិន័យច្បាស់លាស់គឺទទួលបានជោគជ័យបាទអូខេបងប្អូនមានសំណួរអីទៀតខ្ញុំអរគុណលោកសុកយន្តបាទខ្ញុំនឹងចូលទៅប្រធានបទយើងបងប្អូនណាបាទអរគុណណាស់ដែលបានបងប្អូនមានសំណួរសួរពីមុនអញ្ចឹងទៅងាយស្រួលខ្ញុំឆ្លើយអញ្ចឹងមុននឹងខ្ញុំចូលប្រធានបទយើងខ្ញុំគាត់ recap បន្តិចថាអំពីរឿងការផ្ញើសារចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារលោកកឹមសុខានោះពាក្យខាងក្រៅមើលទៅដូចល្អណាស់ប៉ុន្តែខាងក្នុងគឺស្អុយរលួយគឺទី1បំពានប្រមាថគ្មានសិលធម៌គ្មានសុជីវធម៌ក្នុងការផ្ញើសាររំលែកចូលរួមមរណទុក្ខជាមួយនឹងគ្រួសារលោកកឹមសុខា
ទី2លៀបពណ៌បំភ្លឺបំភ្លៃដែលក្រុមនេះឆក់យកផលប្រយោជន៍នយោបាយប៉ុន្តែបោកប្រាស់ប្រជាពលរដ្ឋហើយលៀបពណ៌រាជរដ្ឋាភិបាលប៉ុន្តែអ្នកដែលគ្មានសិលធម៌ហ្នឹងគឺក្រុមហ្នឹងឯងក្រុមប្រឆាំងជ្រុលនិយមលោកសំរងស៊ីនេះឯងដែលខ្ញុំតែងតែនិយាយជម្រាបបងប្អូនថាពួកគាត់អត់ខ្វល់អត់ពួកគាត់មិនខ្លាចនឹងលះបង់អ្វីទាំងអស់ដើម្បីប្រយោជន៍ក្រុមរបស់គាត់បងប្អូនណាគឺអត់ខ្វល់ទេក្នុងសង្គ្រាមរវាងថៃនិងកម្ពុជាពួកគាត់មិនដែលថ្លែងឬក៏ចូលរួមរំលែកទុក្ខដល់ប្រជាពលរដ្ឋដែលរងគ្រោះទេនៅពេលដែលពួកគាត់ចាប់ផ្ដើមធ្វើការអាណិតអាសូរដល់ប្រជាពលរដ្ឋគឺពេលដែលពួកគាត់កេងយកចំណេញនយោបាយហើយលៀបពណ៌រដ្ឋាភិបាលប៉ុន្តែសួរថាពួកគាត់មានទុកព្រួយទេចូលរួមព្រួយចិត្តបារម្ភទេអត់ទេមិនដែលទេឮតែពីនិយាយលៀបពណ៌វរៈកងទ័ពយើងទៀតថៃគេបាញ់យកឲ្យចំតែយើងវិញគ្មានសិលធម៌ទេបាញ់តពីសធ្លាក់ចូលវាស្រែវត្តអារាមស្លាប់ប្រជាពលរដ្ឋស្លុតត្រង់ចោតប្រកាន់វរៈកងទ័ពខ្លួនឯងបាញ់ប្រជាពលរដ្ឋថៃស្លុតត្រង់ទៀតនេះគាត់និយាយចំពោះមុខកាមេរ៉ាដែលចាប់យកសម្លេងនិងរូបភាពជាក់ស្ដែងចុះទម្រាំពីក្រោយខ្នងដែលគ្មានកាមេរ៉ាគ្មានវីដេអូមិនដឹងជាគាត់ហែកកម្ពុជាប៉ុណ្ណាបងប្អូនខ្លះអត់យល់អត់ដឹងចេះតែងងឹតងងល់អោនក្បាលដើរតាមប៉ុន្តែអត់ពិចារណាទេអ្នកខ្លះទៀតខមមិនមកខ្ញុំថាសមនឹងណារាជរដ្ឋាភិបាលឬក៏ប្រជាពលរដ្ឋខ្មែរនៅស្រុកខ្មែរហ្នឹងសមនឹងទទួលអញ្ចឹងហើយឲ្យសមមុខបែរទៅជានិយាយពាក្យអញ្ចឹងមកវិញបងប្អូនណាបុគ្គលណាដែលនិយាយពាក្យហ្នឹងពាក្យផ្កើនត្រឡប់អញ្ចឹងមកវិញគឺបុគ្គលនោះហើយដែលខ្ញុំចង់ជម្រាបថាមានរោគចិត្តហេតុអីបានមានរោគចិត្តពីព្រោះចង់ឲ្យប្រជាពលរដ្ឋនឹងធ្វើតាមបំណងខ្លួននៅពេលដែលប្រជាពលរដ្ឋអត់ធ្វើតាមបំណងខ្លួនទេបែរទៅជាខឹងនៅពេលដែលខឹងហ្នឹងបួងសួងបន់ឲ្យផលលំបាកហ្នឹងធ្លាក់មកលើប្រជាពលរដ្ឋដើម្បីគេថាសក់មុខហើយអញ្ចឹងណាបងប្អូនអ្នកនយោបាយគេអត់ដែលធ្វើអញ្ចឹងទេអ្នកនយោបាយពិតប្រាកដគេអត់ដែលធ្វើអញ្ចឹងទេអ្នកដែលនយោបាយស្រឡាញ់ប្រទេសជាតិមែនទែនគឺគេអត់ដែលធ្វើអញ្ចឹងទេគឺគេឈឺចាប់នៅពេលដែលឃើញប្រជាពលរដ្ឋរងគ្រោះគឺគេឈឺចាប់មិនមែនគ្រាន់តែមកធ្វើឈឺឆ្អាលណាដើម្បីបំភាន់ប្រជាពលរដ្ឋគ្រាន់តែថាមកបង្ហាញរូបភាពដើម្បីគេហៅខ្មែរយើងហៅអីប្រជាពិធដ្ឋណាបាទអញ្ចឹងទេអូខេបងប្អូនអញ្ចឹងយើងចូលទៅប្រធានបទយើងសូមខ្ញុំ